សួស្តីបងប្អូនទាំងអស់គ្នាជួបគ្នាម្ដងទៀតហើយនៅថ្ងៃនេះដែរខ្ញុំនឹងនិយាយបកស្រាយនៅរឿងមួយដែលបានចេញជាយូរមកហើយដែលមានចំណងជើងថា DI ដែលរឿងមួយនឹងជាប់ទាក់ទងទៅនឹងស្ត្រីម្នាក់ដែលមានបញ្ហាផ្នែកពិការតាំងពីក្មេងប៉ុន្តែនៅពេលដែលគាត់បានព្យាយាមព្យាបាលផ្នែកឲ្យបានមើលឃើញច្បាស់បន្តិចហ្នឹងស្រាប់តែគាត់ក៏បានមើលឃើញខ្មោចហ្នឹងជារៀងរហូតមកប៉ុន្តែការមើលឃើញហ្នឹងគឺវាមានហេតុផលរបស់វាអញ្ចឹងណាដែល admin ជឿជាក់ថាអ្នកទាំងអស់គ្នាពិតជាចូលចិត្តសាច់រឿងមួយហ្នឹងឯងដែលមុននឹងទេសនា admin ក៏ស្នើសុំឲ្យបងប្អូនទាំងគ្នាសូមកុំភ្លេចចុច subscribe និងដាក់រូបកណ្ដឹងឲ្យ admin ម្នាក់មួយផងហ្នឹងឯងដើម្បីកុំឲ្យខាត់ពេលវេលាយូរតោះយើងទៅតាមដានទេសនាសាច់រឿងរបស់យើងទាំងអស់គ្នាសាច់រឿងត្រូវបានចាប់ផ្ដើមនៅពេលដែលមានក្មេងស្រីម្នាក់បានព្យាយាមគេចខ្លួនទៅកន្លែងបាក់បែកមួយហើយនៅពេលនោះនាងក៏បាននិយាយសូមបង្វល់ទៅកាន់នរណាម្នាក់ដើម្បីកុំឲ្យធ្វើបាបនាងហើយបន្ទាប់មកនាងនឹងក៏បានយកខ្សែមួយបំរុងនឹងចងករបស់នាងថែមទៀតផងហើយសាច់រឿងក៏ត្រូវបានកាត់មកមួយរយៈក្រោយដែលមាននារីម្នាក់ដែលគាត់មានឈ្មោះថាស៊ីដនីដែលនាងក៏ជាមនុស្សពិការភ្នែកម្នាក់ចាប់តាំងពីនាងមានអាយុ5ឆ្នាំមកម្ល៉េះប៉ុន្តែនាងគឺមានសមត្ថភាពពិសេសយ៉ាងដែលអាចធំក្លិននិងដឹងអំពីពន្លឺថ្ងៃចាំងមកលើស្បែករបស់នាងទៀតផងហើយរីឯសមត្ថភាពរាល់ថ្ងៃរបស់នាងមួយទៀតនោះគឺនាងអាចលេងវីយូឡុងបានយ៉ាងពិរោះរណ្ដំទៀតផងហើយនៅថ្ងៃនេះគឺជាថ្ងៃខូបកំណើតគ្រូរបស់នាងផងដែរលុះនៅពេលដែលស៊ីដនីបានត្រឡប់ទៅកាន់អាផាតមិនរបស់នាងវិញដែលទីនោះមានឧបករណ៍ប្រើប្រាស់សម្រាប់មនុស្សពិការភ្នែកដែលអាចបញ្ចេញសំឡេងឲ្យស៊ីដនីបានដឹងផងដែរហើយនៅពេលដែលនាងបានចង់ដឹងអំពីព័ត៌មានអ្វីមួយហើយនៅពេលនោះនាងក៏បានបើកសារសម្លេងបងស្រីរបស់នាងនឹងបានផ្ញើមកកាន់នាងផងដែរហើយនៅថ្ងៃបន្ទាប់នៅពេលដែលស៊ីដនីបានទៅព្យាបាលដើម្បីធ្វើការផ្លាស់ប្ដូរកែវភ្នែករបស់នាងនៅពេលនោះនាងក៏បានឮសម្លេងមនុស្សដែលនៅក្បែរនាងតែតាមការពិតគេគឺជាក្មេងស្រីម្នាក់ដែលមានឈ្មោះថាអេលីសាដែលកំពុងតែមកក្បែរនាងនិងសុំស្គាល់នាងផងដែរហើយនៅពេលនោះអេលីសានឹងក៏បានប្រាប់ថានាងក៏សម្រាប់ព្យាបាលនៅទីនេះដែរដោយសារតែនាងមានជំងឺដុសសាច់នៅក្នុងខួរក្បាលអីចឹងណាហើយត្រូវសម្រាប់ព្យាបាលនឹងវាកាត់នៅពេលឆាប់ឆាប់ខាងមុខនេះលុះនៅពេលដែលក្មេងស្រីអាលីសាបានត្រឡប់ទៅវិញហើយនៅពេលដែលគ្រូពេទ្យបានមកស្រាយភ្នែករបស់ស៊ីដនីដើម្បីចង់ដឹងអំពីលទ្ធផលការវាកាត់នោះស្រាប់តែភ្នែករបស់នាងនឹងបានមើលឃើញបន្តិចបន្តិចហើយតែមិនអាចមើលឃើញច្បាស់នោះទេហើយនៅពេលនោះផងដែរស្រាប់តែនាងនឹងក៏បានមើលឃើញមានសម្បល់មនុស្សម្នាក់នៅក្បែរបងស្រីរបស់នាងថែមទៀតផងលុះនៅពេលដែលគ្រូពេទ្យបានត្រឡប់ទៅវិញហេឡែនដែលជាបងស្រីរបស់ស៊ីដនីនឹងក៏បានលើកទឹកចិត្តទៅកាន់ស៊ីដនីនិងធ្វើការរំលឹកពីការដែលពួកគេនៅពីក្មេងៗអញ្ចឹងណាដែលហេឡែននឹងបានគិតថាគឺជាកំហុសរបស់នាងប៉ុន្តែនៅពេលនោះស៊ីដនីនឹងក៏បានប្រាប់ទៅវិញថាមិនមែនជាកំហុសរបស់បងស្រីរបស់នាងនោះទេបន្ទាប់មកនៅពេលដែលស៊ីដនីបាននឹងកំពុងនៅម្នាក់ឯងអាលីសានឹងក៏បានមកលេងនាងម្ដងទៀតដើម្បីចង់ដឹងថាភ្នែករបស់ស៊ីដនីនឹងបន្ទាប់ពីបានវាកាត់ហើយនឹងមើលឃើញច្បាស់ហើយឬនៅហើយនាងក៏បានបបួលស៊ីដនីនឹងដើរទៅខាងក្រៅលេងនៅថ្ងៃស្អែកថែមទៀតផងប៉ុន្តែនៅពេលនោះក៏មានអ្នកគ្រូពេទ្យម្នាក់ក៏បានមកហៅអេលីសានឹងឲ្យត្រឡប់ទៅវិញលុះដល់យប់ឡើងនៅពេលដែលស៊ីដនីកំពុងតែដេកក្បែរអ្នកជើងមើលម្នាក់ដែលគាត់មានឈ្មោះថាហើមែនហ្នឹងនាងក៏បានឮសំឡេងរបស់គាត់និយាយថាខ្ញុំមិនចង់ទៅទីនោះនោះទេហើយពេលនោះក៏ស្គាល់តែនាងក៏បានឃើញមានស្រមោលខ្មៅខ្មៅអ្វីមួយយ៉ាងបានមកយកអ្នកជើងមើលនោះទៅទើបស៊ីដនីនឹងក៏បានចេញមកខាងក្រៅដើម្បីរកមើលតែម្ដងហើយក៏ស្គាល់តែបានឮសំឡេងមនុស្សល្វើយល្វើយនៅក្បែរតាជារបស់ស៊ីដនីថែមទៀតផងyeah
លុះនៅព្រឹកបន្ទាប់ស៊ីដនីនឹងក៏បានដឹងថាអ្នកជំងឺដែលមានឈ្មោះថាហែលមែននោះបានស្លាប់បាត់បង់ជីវិតទៅហើយកាលពីយប់មិញអីចឹងណាហើយបន្ទាប់មកគ្រូពេទ្យនឹងក៏បានមកពិនិត្យភ្នែករបស់ស៊ីដនីម្ដងទៀតតាមការកំណត់ដោយស៊ីដនីនឹងក៏បានសួរទៅកាន់គ្រូពេទ្យនោះថាតើពេលណាទៅអាចដឹងថាភ្នែករបស់នាងនឹងគឺមើលឃើញច្បាស់បានឡើងវិញអីចឹងណាហើយដោយសារតែភ្នែករបស់ស៊ីដនីនឹងគឺពិការយូរណាស់មកហើយហើយទៅគ្រូពេទ្យនឹងមិនអាចបញ្ជាក់នៅពេលវេលាណាមួយឲ្យបានច្បាស់នោះទេហើយបន្ទាប់នៅពេលដែលគេបានយកស៊ីដនីទៅបន្ទប់របស់នាងវិញនាងក៏បានចូលទៅក្នុងបន្ទប់ទឹកសម្លឹងមើលផ្ទៃមុខរបស់នាងលេងអីចឹងណាដោយសារតែភ្នែករបស់នាងនឹងគឺបានមើលឃើញព្រាលព្រាលវិញហើយហើយនៅថ្ងៃបន្ទាប់នៅពេលដែលបងស្រីរបស់ស៊ីដនីបានមកយកស៊ីដនីចាក់ចេញពីមន្ទីរពេទ្យទៅវិញស៊ីដនីនឹងក៏បានទៅរកអាលីសាទៅអាលីសានឹងក៏បានសុំថតរូបជាមួយនឹងស៊ីដនីទុកមួយសន្លឹកផងដែរហើយនាងក៏បានប្រាប់ទៅកាន់ស៊ីដនីវិញថានាងដឹងថាស៊ីដនីខ្លាចប៉ុន្តែកុំខ្លាចអីពិភពលោកមួយនេះគឺស្អាតស្អាតខ្លាំងណាស់នៅពេលដែលបងស្រីរបស់ស៊ីដនីបានជូនស៊ីដនីត្រឡប់ទៅកាន់អផាតមិនរបស់នាងវិញស្រាប់តែក្រុមការងារនិងមិត្តភ័ក្តិរបស់ស៊ីដនីនឹងក៏បានមករង់ចាំដើម្បីអបអរនាងនៅទីនោះផងដែរហើយនៅពេលដែលស៊ីដនីបានព្យាយាមស្វាគមន៍ទៅកាន់ពួកគេទាំងអស់នោះស្រាប់តែក៏ធ្វើឲ្យស៊ីដនីនឹងចាប់ផ្ដើមមានអារម្មណ៍ថាមិនស្រួលខ្លួនអ៊ីចឹងណានៅថ្ងៃបន្ទាប់នៅពេលដែលស៊ីដនីបានទៅកេងអោបវិយូឡុងរបស់នាងនាងក៏បានឮសំឡេងអ្វីម្យ៉ាងនៅក្នុងផ្ទះបាយរបស់នាងនៅពេលដែលនាងបានដើរទៅមើលស្រាប់តែមានភ្លើងកំពុងឆាបឆេះយ៉ាងខ្លាំងចេញមកប៉ុន្តែតាមពិតមានគ្រាន់តែជាការយល់សប្តិរបស់នាងតែប៉ុណ្ណោះហើយភ្លេមនោះស្រាប់តែស៊ីដនីនឹងក៏បានឃើញថាអផាតមិនរបស់នាងនឹងបានប្រែក្លាយទៅជាកន្លែងចាស់មួយហើយវាក៏បានប្រែក្លាយទៅជាដូចដើមឡើងវិញដែលធ្វើឲ្យនាងនឹងចាប់ផ្ដើមមានការងឿងឆ្ងល់ជាខ្លាំងបន្ទាប់ពីថ្ងៃនោះនៅពេលដែលនាងបានទៅជួបជាមួយនឹងដុកទ័រផូលដើម្បីពិភាក្សាគ្នាលើផ្នែករបស់នាងបន្តទៀតនោះហើយនៅពេលនោះដុកទ័រផូលនឹងក៏បាននាំនាងទៅខាងក្រៅដើម្បីឲ្យនាងស្គាល់នៅទីនឹងនឹងបានឲ្យនាងចងចាំកន្លែងមួយនឹងគឺដើម្បីងាយស្រួលក្នុងការរស់នៅអ៊ីចឹងណាហើយបន្ទាប់ពីថ្ងៃនោះនៅពេលដែលនាងកំពុងតែរៀនអក្សរភ្លេងស្រាប់តែនាងក៏បានឮសំឡេងចម្លែកហើយនៅពេលដែលនាងបានដើរទៅមើលក៏ស្រាប់តែបានឃើញមានក្មេងប្រុសតូចម្នាក់នៅទីនោះដោយបានយំស៊ូថាតើនាងនឹងបានឃើញការរបស់គេដែរឬទេដែលឪពុករបស់គេនឹងខឹងគេជាមិនខាននោះទេបើសិនជាវាបាត់អ៊ីចឹងណាបន្ទាប់ពីបាននិយាយហើយនៅពេលដែលស៊ីដនីបានងាកទៅខាងក្រោយហើយបានងាកមកវិញនឹងក្មេងប្រុសម្នាក់នឹងក៏បានបាត់សមាលទៅវិញលុះនៅពេលដែលស៊ីដនីបានបន្តទៅរៀនវិយូឡុងបន្តទៀតដែលថ្ងៃនេះនាងធ្វើមិនបានល្អនោះទេទើបគ្រូរបស់នាងនឹងក៏បានឲ្យនាងសម្រាប់បន្តិចថែមទាំងបានជួលនាងនឹងទៅផឹកកាហ្វេថែមទៀតផងលុះនៅពេលដែលពួកគេបានជជែកគ្នាអំពីការសម្ដែងខនសឺតនៅថ្ងៃខាងមុខហ្នឹងហើយនៅពេលដែលគ្រូរបស់នាងបានដើរទៅយកកាហ្វេនោះស្រាប់តែស៊ីដនីនឹងក៏បានឃើញស្ត្រីម្នាក់ឈរនិយាយមកកាន់នាងទាំងមិនយល់នៃអ្វីតតែសោះហើយក៏បានហោះមករកនាងថែមទៀតផងដែលនៅពេលនោះនាងក៏បានប្រាប់ទៅកាន់គ្រូរបស់នាងថានាងបានឃើញស្ត្រីម្នាក់នោះពិតមែនប៉ុន្តែគ្រូរបស់នាងបែរជាមិនឃើញនោះទេហើយលុះនៅពេលដែលស៊ីដនីបានត្រឡប់ទៅវិញអ្នករត់តុកនឹងក៏បានឃើញមានស្នាមរាមដៃមនុស្សដែលជាប់នឹងស្គាល់នៅទីនោះពិតមែនលុះដល់យប់ឡើងស៊ីដនីនឹងក៏បានស្រមៃឃើញកាលពីនាងនៅក្មេងនៅពេលដែលនាងបានភ្ញាក់ឡើងនាងក៏បានឃើញកៅអីនិងខ្សែចងកនៅទីនោះទៅវិញហើយនាងក៏បានឃើញពីទិដ្ឋភាពនៅអផាតមិនរបស់នាងនឹងចា
ាប់ផ្ដើមចាស់ថែមទៀតផងហើយបន្តមកនៅពេលដែលនាងបានទៅជួបផលម្ដងទៀតដើម្បីចង់ដឹងថាភ្នែករបស់នាងនឹងកើតអីអញ្ចឹងណាហើយបានជានាងឃើញរឿងចម្លែកចម្លែកបែបនេះហើយផលនឹងក៏បានប្រាប់ថាការពិតគឺមិនមានអ្វីចម្លែកនោះទេទៅពេលនោះស៊ីដនីនឹងក៏បានចាប់ផ្ទៃមុខរបស់ផលហើយក៏បានប្រាប់ថានាងដឹងថាអ្វីពិតអ្វីមិនពិតអីចឹងណានៅពេលដែលនាងបានឃើញវាបន្តមកនៅពេលដែលស៊ីដនីបានត្រឡប់ទៅអផាតមិនរបស់នាងវិញនាងតែងតែស្វាគមន៍ទៅកាន់អ្នកយាមនៅទីនោះហើយនៅពេលដែលនាងបានចូលទៅក្នុងអផាតមិននិងបានមើលទូរទស្សន៍នោះនាងក៏បានឮសំឡេងចម្លែកនៅខាងមុខបន្ទប់របស់នាងហើយនៅពេលដែលនាងបានដើរទៅមើលស្រាប់តែក៏បានឃើញមនុស្សម្នាក់កំពុងបំពង់ទ្វាររបស់នាងថែមទៀតផងដែលរំពេចនោះក៏ស្រាប់តែមានផ្សែងហុយពេញអផាតមិនរបស់នាងហើយនាងបែរជាស្ថិតនៅក្នុងហេតុការណ៍ភ្លើងឆាបឆេះមួយទៅវិញប៉ុន្តែការពិតវាគ្រាន់តែជាការយល់សល់របស់នាងតែប៉ុណ្ណោះប៉ុន្តែអ្វីដែលចម្លែកនោះគឺនាងបានឃើញមានស្នាមរបួសនៅលើដៃរបស់នាងហើយវាក៏បានរលាយបាត់ទៅវិញហាក់បើដូចជាហេតុការណ៍មួយនោះគឺវាបានកើតឡើងមុននេះបន្ទាប់មកស៊ីនីនឹងក៏បានចុះទៅខាងក្រោមអផាតមិននិងបានព្យាយាមតាក់ទងទៅកាន់បងស្រីរបស់នាងប៉ុន្តែតាក់ទងមិនបាននោះទេហើយនៅពេលដែលនាងបានដើរឆ្លងកាត់ផ្លូវនឹងស្រាប់តែនាងក៏បានបុកជាមួយនឹងប្រលឹងមនុស្សស្រីម្នាក់ដែលនៅក្បែរនោះគឺមានគ្រោះថ្នាក់ចរាចរណ៍មួយដែលបានធ្វើឲ្យស្រីម្នាក់នោះបានស្លាប់ហើយពេលនោះនាងក៏បានឃើញមានស្រមោលខ្មៅមួយបានមកយកប្រលឹងរបស់ស្រីម្នាក់នោះទៅថែមទៀតផងបន្ទាប់មកនាងក៏បានទៅភោជនីយដ្ឋានមួយទាំងផាត់ផៃហើយនាងក៏បានព្យាយាមតាក់ទងទៅកាន់ផលម្ដងទៀតប៉ុន្តែនៅពេលនោះតាក់ទងមិនបាននោះទេហើយនាងក៏បានផ្ញើសារជាសម្លេងទៅកាន់គេតែម្ដងបន្ទាប់មកនៅពេលដែលនាងបាននិយាយទៅកាន់អ្នករត់តុកអ្នករត់តុកនឹងបែរជាមិនមាត់មិនកអីជាមួយនឹងនាងតតែសោះហើយកញ្ចក់នៅទីនោះក៏ចាប់ផ្ដើមប្រេះបែកហើយមនុស្សនៅទីនោះក៏ចាប់ផ្ដើមរលួយដូចជាត្រូវភ្លើងអីចឹងណាហើយភ្លាមនោះគេហ្នឹងក៏បានផ្ទុះឡើងហើយនៅពេលដែលនាងបានបើកភ្នែកឡើងមកវិញនាងក៏បានឃើញផលមករកនាងហើយនៅកន្លែងដែលនាងនៅនោះគឺជាកន្លែងដែលមានអគិភ័យទើបឆាបឆេះកាលពីមួយអាទិត្យមុនដែលបានសម្លាប់មនុស្សអស់5នាក់នៅពេលដែលបានឃើញបែបនេះហើយស៊ីនីនឹងចាប់ផ្ដើមឆ្ងល់ជាខ្លាំងដែលសោកសក់នាងបែរជាមកនៅក្នុងហាងមួយនេះទៅវិញហើយនាងក៏បានរៀបរាប់អំពីអ្វីៗដែលនាងបានឃើញទៅកាន់ផលថែមទីផងនាងពិតជាបានឃើញហេតុការណ៍នៅក្នុងអាផាតមិនរបស់នាងពិតមែនដោយនៅក្នុងហេតុការណ៍ដែលនាងកំពុងតែនៅទីនេះហើយនាងក៏បានរៀបរាប់អំពីរឿងចម្លែកចម្លែកដែលនាងបានជួបទាំងអស់ទៅកាន់ផលថែមទីផងនៅពេលដែលបានឃើញស៊ីដនីទៅជាបែបនេះហើយផលបែរជាមិនជឿនោះទេនឹងបានប្រាប់ថាអ្វីដែលស៊ីដនីបានឃើញនោះគឺវាសុទ្ធតែជារឿងមិនពិតទាំងអស់ហើយគេគឺពិតជាចង់ជួយស៊ីដនីខ្លាំងណាស់ហើយនៅពេលដែលបានលើបែបនេះហើយស៊ីដនីនឹងក៏បានតបទៅវិញថានាងមិនត្រូវការជំនួយពីផលទៀតនោះទេលុះនៅពេលដែលស៊ីដនីបានទៅអផាតមិនរបស់នាងវិញស្រាប់តែនាងក៏បានឃើញព្រលឹងខ្មោចម្ដងទៀតនៅក្នុងចរាយន្តនៅក្នុងអផាតមិនរបស់នាងហើយនាងមិនហ៊ានជិះនោះទេដោយសោកចិត្តឲ្យគេជិះទៅមុនអីចឹងណាលុះនៅពេលដែលនាងបានជិះចរាយន្តទៅបានបន្តិចស្រាប់តែនាងនឹងក៏បានឃើញមានស្រមោលខ្មោចចេញមកម្ដងទៀតដែលធ្វើឲ្យនាងនឹងគឺភ័យខ្លាចជាខ្លាំងនឹងបានព្យាយាមចុចបើកចរាយន្តមួយនោះនឹងបានប្រាប់ខ្លួនឯងថាវាមិនពិតនោះទេហើយលុះនៅពេលដែលស៊ីដនីបានព្យាយាមរត់ទៅអផាតមិនរបស់នាងបន្តទៀតស្រាប់តែនាងក៏បានឃើញក្មេងប្រុសម្នាក់នោះម្ដងទៀតដោយបានស្រែកសួររកការរបស់គេម្ដងទៀតហើយនៅពេលនោះស៊ីដនីនឹងក៏បានប្រាប់ថានាងមិនដឹងនោះទេហើយក្មេងនោះក៏បានលោតចុះពីអផាតមិននោះតែម្ដងនៅពេលដែលស៊ីដនីបានទៅមើលទៅតាមកញ្ចក់នៅខាងក្រោមនោះបែរជាមិនមានអ្វីនោះទេហើយក្មេងនោះក៏បានបង្ហាញខ្លួនម្ដងទៀតដែលបញ្ជាក់ថាក្មេងនោះគឺជាខ្មោចនឹងឯងហើយស៊ីដនីនឹងក៏បានចូលទៅក្នុងអផាតមិនរបស់នាងនិងបានវាយកំទេចអំពូលភ្លើងនៅក្នុងបន្ទប់នោះចោលទាំងអស់ដើម្បីកុំឲ្យនាងមើលឃើញពីអ្វីៗបន្តទៀតនៅព្រឹកបន្ទាប់ស៊ី
ីនេះហ្នឹងមិនទទួលលេខទូរស័ព្ទបងស្រីរបស់នាងនោះទេហើយរីឯផលហ្នឹងក៏បានឲ្យសន្តិសុខហ្នឹងជួយបើកទ្វារបន្ទប់របស់ស៊ីដនីផងដែរដែលស៊ីដនីហ្នឹងកំពុងតែដេកយកកណាត់រុំភ្នែកយាយចឹងណាហើយលុះនៅពេលដែលផលបានឃើញដៃរបស់ស៊ីដនីហ្នឹងមានរបួសគេហ្នឹងក៏បាននាំស៊ីដនីទៅមន្ទីរពេទ្យតែម្ដងហើយក៏បានពិនិត្យមើលភ្នែករបស់នាងផងដែរលុះដល់ពេលយប់ឡើងនៅពេលដែលស៊ីដនីនៅសម្រាប់នៅមន្ទីរពេទ្យបន្តទៀតស្រាប់តែនាងក៏បានឃើញក្មេងស្រីអាលីសាហ្នឹងបានប្រាប់នាងថានំសាច់ក្នុងខូកបាររបស់នាងហ្នឹងបានបាត់ទៅហើយនាងលាសណៃហើយបន្តពីបាននិយាយហើយអាលីសាហ្នឹងក៏បានដើរចេញទៅហើយនៅពេលដែលស៊ីដនីបានតាមទៅមើលហ្នឹងក៏ស្រាប់តែក៏បានឃើញមានស្រមោលខ្មៅខ្មៅនោះបាននាំយកអាលីសាទៅតែម្ដងដែលធ្វើឲ្យស៊ីដនីហ្នឹងចាប់ដើមយំអាណិតទៅកាន់អាលីសានឹងជាខ្លាំងហើយនៅព្រឹកបន្ទាប់បងស្រីរបស់ស៊ីដនីនឹងក៏បានមកមើលស៊ីដនីហើយផលនឹងក៏បានចូលមកមើលផងដែរហើយនៅពេលនោះបងស្រីរបស់នាងក៏បានឲ្យរូបថតរបស់ស៊ីដនីដែលបានថតជាមួយនឹងអាលីសាកាលពីថ្ងៃមុននោះដែលភ្លាមនោះពួកគេទាំងពីរនាក់នឹងចាប់ផ្ដើមឆ្ងល់ជាខ្លាំងគឺនៅពេលដែលបានលើស៊ីដនីបានសួរថាអ្នកណាបានថតជាមួយនឹងអាលីសាទាំងដែលរូបថតនោះគឺជារូបថតរបស់នាងអីចឹងណាបានថតជាមួយនឹងអាលីសាលុះនៅពេលដែលស៊ីដនីបានទៅឆ្លោះកញ្ចក់មើលមុខរបស់នាងម្ដងទៀតស្រាប់តែនាងក៏បានឃើញផ្ទៃមុខរបស់នាងប្រែទៅជារូបមនុស្សផ្សេងទៀតដែលធ្វើឲ្យនាងចាប់ផ្ដើមឆ្ងល់ជាខ្លាំងហើយអ្នកផ្សេងនឹងគឺមិនបានឃើញរូបដូចនាងនោះទេបន្ទាប់ពីថ្ងៃនោះស៊ីដនីក៏បានចាប់ផ្ដើមស្រាវជ្រាវពីអ៊ីនធឺណិតដោយបានឲ្យវាអានសារជាសម្លេងឲ្យនាងស្ដាប់តែម្ដងហើយបន្ទាប់មកនាងក៏បានទៅជួបជាមួយនឹងផលម្ដងទៀតដើម្បីស្វែងរកការពិតពីស្ត្រីម្នាក់ដែលនាងទើបតែបានឃើញនៅក្នុងកញ្ចក់នោះតែនៅពេលនោះផលដែលជាដុកទ័រផ្នែកវិទ្យាសាស្ត្រនឹងបែរជាមិនជឿទៅលើរឿងទាំងអស់នោះនោះទេនឹងមិនអាចជួយនាងបាននោះទេហើយលុះនៅពេលដែលស៊ីដនីបានត្រឡប់ទៅកាន់អាផាតមិនរបស់នាងវិញហើយនៅពេលដែលនាងបានជិះចណ្ដាយន្តជាមួយនឹងបងស្រីរបស់នាងពេលនោះក៏មានស្ត្រីម្នាក់ក៏បានមកសុំជិះជាមួយហើយនៅពេលនោះស៊ីដនីក៏បានឃើញព្រលឹងខ្មោចក្មេងប្រុសម្នាក់នោះម្ដងទៀតហើយនៅពេលនោះនាងបានសម្លឹងមើលទៅស្ត្រីម្នាក់នោះហើយស្ត្រីម្នាក់នោះក៏បានសួរនាងថាតើបានឃើញកូនប្រុសរបស់នាងនៅទីនោះមែនទេនោះគឺជាថូមីហើយនៅពេលដែលបានលើបែបនេះហើយស៊ីដនីបែរជាមិនមាត់មិនកអីនោះទេហើយរីឯបងស្រីរបស់នាងក៏បានសួរនាងថាមានរឿងអ្វីកើតឡើងហើយអ្នកណាគេគឺជាថូមីអញ្ចឹងណាហើយនៅពេលដែលបានលើបងស្រីសួរបែបនេះហើយនាងក៏បានប្រាប់ការពិតថាថូមីគឺជាកូនរបស់ស្រីម្នាក់នោះហើយនឹងបានស្លាប់បាត់បង់ជីវិតទៅហើយលុះនៅពេលដែលស៊ីដនីបានទៅអាផាតមិនរបស់នាងវិញនៅពេលដែលនាងបានងូតទឹកហើយនាងក៏បានសម្លឹងមើលទៅកញ្ចក់ហើយក៏បានសួរថានាងគឺជាអ្នកណាហើយចង់បានអ្វីពីនាងភ្លាមនោះស្រាប់តែស៊ីដនីនោះក៏បានចាប់ហើយផ្នែករបស់ខ្លួនឯងដែលធ្វើឲ្យនាងចាប់ដើមឃើញនៅទស្សនភាពចម្លែកចម្លែកជាច្រើនហើយនាងក៏បានវាយកំទេចកញ្ចក់នោះចោលតែម្ដងនៅពេលដែលបងស្រីរបស់នាងបានមកកោះទ្វារស៊ីដនីនោះក៏បានប្រាប់ការពិតពីអ្វីដែលនាងបានឃើញនិងត្រូវតែស្មៃរកការពិតអំពីស្ត្រីម្នាក់ដែលនាងតែងតែឃើញនៅក្នុងកញ្ចក់នោះហើយនៅថ្ងៃបន្ទាប់នៅពេលដែលស៊ីដនីប្រុងនឹងជិះតាក់ស៊ីទៅស្មៃរកការពិតអំពីស្ត្រីម្នាក់នោះផូលក៏បានមកហាមឃាត់ដោយសារតែគេបារម្ភអីចឹងណាហើយគេក៏បានសម្រេចចិត្តជួយនាងតែម្ដងដែលធ្វើឲ្យស៊ីដនីនឹងចាប់ផ្ដើមសប្បាយចិត្តជាខ្លាំងលុះនៅពេលដែលពួកគេបានជិះឡានទៅ Los Angeles ស៊ីដនីនឹងក៏បានចាប់ផ្ដើមឆ្ងល់ជាខ្លាំងថាហេតុអ្វីបានជាផូលនឹងបដូរចិត្តជួយនាងទៅវិញដែលរំពេចនោះពួកគេស្រាប់តែក៏បានឃើញព្រលឹងខ្មោចត្រូវបានភ្លើងឆេះនឹងនៅតាមផ្លូវនោះផងដែរ
បន្ទាប់មកពួកគេក៏បានទៅដល់កន្លែងមួយដែលជារោងចក្រនិងជាអតីតកន្លែងដែលត្រូវបានភ្លើងឆាបឆេះនៅទីនោះហើយពេលនោះផលនឹងក៏បានសួរនាំអំពីក្មេងៗដែលនៅទីនោះដែលពួកគេនិយាយភាសាអេស្ប៉ាញហើយផលនឹងក៏បានជួយបកប្រែឲ្យស៊ីដនីនឹងស្ដាប់ផងដែរហើយក្មេងប្រុសម្នាក់នោះក៏បានប្រាប់ថានៅពេលដែលអគិភ័យបានឆាបឆេះរោងចក្រមួយនេះហើយទ្វារនៅក្នុងរោងចក្រមួយនេះក៏ត្រូវបានបិទដែលពេលនោះគេក៏បានបាត់បង់បងប្រុសរបស់គេម្នាក់ផងដែរដែលហេតុការណ៍ដែលបានកើតឡើងនេះគឺគេបានជឿថាគឺមានថ្មប់អីចឹងណាបន្ទាប់ពីបានប្រាប់ហើយក្មេងប្រុសទាំងអស់នោះក៏បាននាំគ្នាទៅបាត់អស់ហើយបន្ទាប់មកនៅពេលដែលពួកគេបានទៅមកបន្តទៀតពួកគេនឹងក៏បានឃើញប្រជាជននៅទីនោះសរសេរនៅលើជញ្ជាំងថាព្រូចាដែលមានន័យថាថ្មប់ហើយបន្ទាប់មកពួកគេក៏បានទៅរកស្ត្រីម្នាក់ដែលមានឈ្មោះថាម៉ាធីមពេលនោះស៊ីនីនឹងក៏បានណែនាំខ្លួននិងបានប្រាប់ថានាងចង់ដឹងអំពីកូនស្រីរបស់អ្នកស្រីម៉ាធីមនឹងមូលហេតុអ្វីបានជានាងស្លាប់អីចឹងណាដែលស៊ីនីនឹងនាងបានគិតថានាងមានតំណែងតំណងជាមួយនឹងប្រឡងកូនស្រីរបស់អ្នកស្រីម៉ាធីមហើយបន្ទាប់ពីបានលើបែបនេះហើយអ្នកស្រីម៉ាធីមនឹងក៏បានមើលទៅកាន់កែវភ្នែករបស់ស៊ីនីហើយក៏បានដឹងថាវាគឺជាកែវភ្នែករបស់កូនស្រីរបស់គាត់អីចឹងណាដែលនាងមានឈ្មោះថាអេណាហើយអ្នកស្រីក៏បានប្រាប់ទៅកាន់ពួកគេថាកូនស្រីរបស់គាត់នឹងគឺមិនមែនស្លាប់ដោយសារតែអគិភ័យនៅក្នុងរោងចក្រនឹងទេកាលពីពេលដែលនាងនៅពីក្មេងនឹងគឺតែងតែត្រូវបានស្ដីបន្ទោសដោយសារតែនៅពេលដែលនាងបានទៅយំនៅមុខផ្ទះរបស់អ្នកជិតខាងក៏ស្គាល់តែមានមនុស្សស្លាប់នៅក្នុងផ្ទះនោះតែម្ដងដែលការពិតនាងមិនមែនជាអ្នកធ្វើឲ្យពួកគេស្លាប់នោះទេប៉ុន្តែនាងគឺមានសមត្ថភាពពិសេសដែលអាចមើលឃើញពីការស្លាប់របស់មនុស្សទាំងអស់នោះបានរំពេចនោះស្គាល់តែអ្នកស្រីម៉ាធីមនឹងក៏ចាប់ដើមកាំងម្បេះដងហើយពួកគេនឹងក៏ប្រញាប់យកគាត់នឹងទៅមន្ទីរពេទ្យហើយស៊ីដនីនឹងគឺសោកចិត្តនៅផ្ទះមួយនោះសិនអីចឹងណាបន្ទាប់មកនៅពេលដែលស៊ីដនីបានចូលទៅពិនិត្យមើលនៅក្នុងផ្ទះរបស់អ្នកស្រីម៉ាធីមស្គាល់តែកែវភ្នែករបស់នាងនឹងក៏បានមើលឃើញភ្នែករបស់ឯណាដែលមានសុទ្ធតែឈាមកំពុងហូរចេញមកអីចឹងណាហើយនាងក៏បានមើលឃើញពីទស្សនវិជ្ជាដែលនៅក្នុងរោងចក្រមួយនោះថែមទៀតផងដែលនៅពេលនោះឯណានឹងក៏បានព្យាយាមប្រាប់ឲ្យគ្រប់គ្នាចាប់ចេញពីក្នុងរោងចក្រមួយនោះប៉ុន្តែនៅពេលនោះនាងក៏ត្រូវបានគេដេញចេញមកក្រៅហើយទីបំផុតអគិភ័យនឹងក៏បានឆាបឆេះនៅក្នុងរោងចក្រនោះពិតមែនហើយគ្រប់គ្នាបែរជាចោទថាឯណានឹងគឺជាថ្មប់ទៅវិញបន្ទាប់ពីមើលឃើញបែបនេះហើយភ្លាមនោះស្រាប់តែស៊ីដនីនឹងក៏បានឮសំឡេងចម្លែកនៅក្នុងបន្ទប់ក្រោមដីហើយនាងក៏បានសម្រេចចិត្តចូលទៅពិនិត្យមើលតែម្ដងហើយនៅពេលនោះនាងក៏បានឃើញឯណាចង់ចងកសម្រាប់ខ្លួននៅទីនោះទើបស៊ីដនីក៏បានព្យាយាមទៅជួយនិងបានសួរថាចង់ឲ្យនាងជួយអ្វីចឹងណាហើយភ្លាមនោះផលក៏បានត្រឡប់មកវិញហើយក៏បានចូលទៅក្នុងបន្ទប់ក្រោមដីនោះហើយគេក៏បានឃើញស៊ីដនីនឹងកំពុងតែនិយាយម្នាក់ឯងហើយបន្ទាប់មកផលនឹងក៏បានយកស៊ីដនីត្រឡប់ទៅផ្ទះវិញលុះនៅពេលដែលពួកគេបានទៅមុខបន្តទៀតផ្លូវខាងមុខនោះក៏ត្រូវបានបិទដែលតម្រូវឲ្យរងចាំបន្តិចអីចឹងណាហើយពេលនោះស្រាប់តែស៊ីដនីនឹងក៏បានរត់ទៅក្បែរឡានមួយដែលមានក្មេងស្រីម្នាក់នៅក្នុងនោះដោយនាងបានមើលឃើញថាក្មេងស្រីម្នាក់នោះនឹងត្រូវភ្លើងឆេះស្លាប់ជាមិនខាននោះទេហើយនៅពេលនោះនាងក៏បានឃើញមានសកមោលខ្មៅខ្មៅជាច្រើនមកទីនោះថែមទៀតផងដោយដឹងថាមនុស្សនៅទីនោះនឹងស្លាប់ជាមិនខាននោះទេទើបនាងក៏សម្រេចចិត្តរត់ទៅខាងមុខនិងបានចូលទៅខាងក្នុងឡានក្រុងមួយហើយនៅពេលដែលនាងបានសម្លឹងមើលទៅខាងក្រោយនឹងនាងក៏បានឃើញមានឡានដែលដឹកយះយ៉ាងធំមួយនៅទីនោះទើបនាងក៏បានប្រាប់ទៅកាន់ផលថានាងបានមើលឃើញការស្លាប់របស់ពួកគេពិតមែនគឺត្រូវតែជឿជាក់មកលើនាងអីចឹងណាហើយពេលនោះស៊ីនីនឹងក៏បានបន្តឃើញមានស្រមោលខ្មៅខ្មៅជាច្រើននៅទីនោះទើបនាងក៏បានស្រែកប្រាប់ឲ្យគ្រប់គ្នានឹងចាកចេញពីឡានក្រុងមួយនោះតែម្ដងព្រោះនៅទីនោះនឹងផ្ទុះជាមិនខាននោះទេនៅពេលដែលគ្រប់គ្នាបានលើបែបនេះហើយគ្រប់គ្នា
នឹងក៏បានសម្រេចចិត្តតាមសេតនេះហើយក៏បាននាំគ្នាចាក់ចែងពីក្នុងឡានក្រុងមួយនោះតែម្ដងហើយរីឯម្ដាយនិងក្មេងស្រីនោះក៏ត្រូវបានគេរត់បុកឲ្យដួលនៅពេលនោះដែរក៏មានឡានមួយបានបើកមកបុកជាមួយនឹងឡានដឹកនៅខាងមុខនឹងដែលបានបណ្ដាលមានភ្លើងក៏បានឆាប់ឆេះឡើងហើយរីឯស៊ីដនីហើយនឹងផូលនឹងក៏បានទៅជួយក្មេងស្រីនិងម្ដាយក្មេងស្រីនោះបានសម្រេចមុនពេលដែលភ្លើងនឹងបានផ្ទុះនឹងបានឆាប់ឆេះនៅទីនោះប៉ុន្តែពេលនោះក៏មានអំបែងកញ្ចក់នឹងក៏បានផ្ទុះឡើងនឹងបានប៉ាងទៅប៉ះនឹងភ្នែករបស់ស៊ីដនីតែម្ដងចាប់តាំងពីពេលនោះមកគ្រប់គ្នានឹងក៏បានអរគុណទៅកាន់ស៊ីដនីដែលបានជួយជីវិតមនុស្សគ្រប់គ្នានៅទីនោះប៉ុន្តែស៊ីដនីនឹងគឺមិនសោកស្ដាយនោះទេដែលនាងបានបាត់បង់កែវភ្នែករបស់នាងហើយរីឯការសម្ដែងវីយូឡុងរបស់នាងនឹងក៏ទទួលបានជោគជ័យផងដែរនឹងហើយអរគុណបងប្អូនទាំងអស់គ្នាក្នុងរឿងមួយនឹងគឺមើលទៅវាលាយឡំនឹងឈុតឆាកអរន្ធត់ផងភ័យផងខ្លាចផងគួរអាណិតផងនៅក្នុងនឹងអីចឹងណាហើយខ្ញុំអត់ដឹងថាការសម្ដែងរបស់ខ្ញុំនឹងវាភ័យរន្ធត់ឬមួយក៏មិនទេនឹងហើយហើយបើសិនជាបងប្អូនទាំងអស់គ្នាចង់ជ្រាបច្បាស់អំពីសាច់រឿងមួយនឹងអាចទៅមើលរឿងពេញបាននឹងហើយអាចដោនឡូតរឿងពេញបានហ្នឹងហើយអរគុណបងប្អូនទាំងអស់គ្នាសម្រាប់ការតាមដានស្ដាប់ការសម្ដែងរឿងរបស់ខ្ញុំនឹងតាំងពីដើមរហូតដល់ចប់បើសិនបើបងប្អូនទាំងអស់គ្នាពេញចិត្តនឹងវីដេអូមួយហ្នឹងសូមកុំភ្លេចចុច Subscribe និងដាក់រូបកណ្ដឹងខ្ញុំនឹងមកជួបអ្នកទាំងអស់គ្នានៅវីដេអូក្រោយៗទៀតជម្រាបលា Bye bye.